យ៉ាសួស្តីអ្នកទាំងអស់គ្នាដែលនៅជិតឆ្ងាយជាពិសេសពលករទាំងអស់ដែលធ្លាប់ធ្វើការជាមួយខ្ញុំយ៉ាឈិងគួយ៉ាណានណៃពុកស្ពស់យោយល់ឈីមេរ៉ាទាំងដីសុងខ្វែខមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជិតនាងខ្ញុំនឹងមានរបរំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងទាំងដីសុងខ្វែខមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជិតនាងខ្ញុំនឹងមានរបរំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងសួស្តីមិត្តភក្តិទាំងឡាយបងប្អូនប្រុសស្រីទាំងឡាយជាពិសេសកម្មករដែលនៅជិតឆ្ងាយហើយនៅពីនេះខ្ញុំបានឃ្លាតឆ្ងាយពីរូបអ្នកខិតខំធ្វើការមិនសូវមានពេលដើរលេងសប្បាយជារៀងរាល់ពេលព្រឹកឡើងក្រោកឡើងម្ដងម្ដងសិនតែមិនទាន់ប្រលប់តែងបាក់ប្រលប់បានចូលនោះគ្មានកំឈោទៅរកលុយដើម្បីសន្សំនៅកំវាយមិនដឹងពេលណាអ្នកនឹងខ្សែដូចជារូបខ្ញុំខំកាន់ខ្មៅដៃថែមទាំងពង្រឹងនៅស្មារតីសរសេរបទចម្រៀងរៀបរាប់សម្ដីគឺដូចជាគេកំពុងរីរោគ្រាប់ពេជ្រយកមកឆ្នៃមិនដឹងពេលណាខ្ញុំបានលបៃសួរតែអ្នកណាមិនចង់មានស្នាដៃអ្នកណាក៏មានក្តីស្រមៃអាយរុកខ្ញុំមិននឹកអ្នករាល់ថ្ងៃសង្ឃឹមដល់ព្រះរុកជួយប្រណីដល់ទឹកដីកម្ពុជាសុំខ្មែរខ្ញុំមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំមានវារាប់រំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងទាំងដីសុំខ្មែរខ្ញុំមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំនៅជិះនាងខ្ញុំនឹងរៀបរាប់ប្រាំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងឡើងលើជុំការលំបាករឿងទី2ជុំរឿងបាយបារឿងទី3គេវាយតតថាពេលនេះរូបខ្ញុំត្រូវការរូបអ្នករឿងសំខាន់គឺខ្ញុំនឹកអ្នកហូបបាយមិនចូលព្រោះគេមិនលក់ដល់ម៉ោងធ្វើការអង្គុយងក់រីឯអ្នកខ្លះអង្គុយឆ្លក់ដូចយើងឃើញស្រាប់ឯអ្នកធ្វើការហត់ចង់ស្លាប់ឯអ្នកស្រួលវិញចាំតែស្រាប់រូបខ្ញុំឯអ្នកខំកាន់មីក្រូហ្វូនកំសេចំទាធ្វើរាល់ថ្ងៃមិននឹងថ្ងៃកៅរំពឹងអីមិននឹងពេលណាបានលបីទូដឹងព្រមលិខិតលោកបណាយប្រមីឯសັດដំរីធំប៉ុណ្ណាណៃមានស៊ីមានចុកស្រណែស្រណុកព្រាបពាក់ហឺអាទូយើងស្រែកហៅក៏មិនឮទូដឹងថាអ្នកកំពុងឈឺនេះគឺបទចម្រៀងចង់ឲ្យអ្នកឮគឺជាបទចម្រៀងមិនមែនចង់ឮអ្នកណាក៏គេចង់បានមានចង់បានសោកស្រណែស្រណុកដូចតែនេះឯងសុំខ្មែរខ្ញុំមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំនឹងរៀបរាប់ប្រាំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងទាំងដីស្រងខ្មែរខ្ញុំមិនដែរគិនចង់ទៅបាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំនឹងរៀបរាប់ប្រាំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងរឿងឡើងនាងសំដីដែលស្មោះបាទស្ដាប់បាទហើយមានចន្លោះគឺខ្ញុំសំទូងដោយស្មោះអ្នកណាក៏មានកំហុសអ្នកណាក៏ធ្លាប់មានចំណុចខ្សោយបាទអ្នកមិនខុសគេស្ដីបន្តសុំអ្នកក្រកឈោះហើយតបឆ្លើយក្នុងកន្លងពេលនេះខ្ញុំបានងាកក្រោយឈានជើងទាំងពីរដើរទៅមុខសំឡឹងមើលទៅឲ្យឆ្ងាយវិថីជីវិតនៅលើលោកនេះគឺវានៅវែងអនឡាញមានមនុស្សជាច្រើនតែជាមួយអ្នកតែគ្មាននរណាដែលចំនួនអ្នកគឺមានតែអ្នកដាក់ខ្លួនឯងបទចម្រៀងគឺមិនមែនសំដែងគឺខ្ញុំសំខាន់ជាងនេះសុំខ្មែរខ្ញុំមិនដែរគិនចង់បាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំមានវារាប់រំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងទាំងដីសុំខ្មែរខ្ញុំមិនដែរគិនចង់ទៅបាយបាយនៅទីនេះនៅម្នាក់ឯងសូលូនលីបាក់ខ្ញុំបាននៅជំនាញខ្ញុំនឹងរៀបរាប់រំនាងហើយស្អីអស់ខ្លាំងខ្លាំងថាខ្ញុំនឹងនាងខ្ញុំនឹងនាង